បាទសូមអញ្ញាតនិងគោរពដូចជាសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាផងដែរ។ វិលមកជួបជាមួយខ្ញុំសានជាថ្មីហើយ ជាមួយ Channel ខ្យល់ឆ្នោតវៀតណាមនិងឆ្នោតខ្មែរផងដែរ។ អូខេ គឺថ្ងៃនេះគឺខ្ញុំលើកយកលទ្ធផលឆ្នោតមួយទៀត គឺតាក់ទងលើឆ្នោតវៀតណាមចេញនឹងម៉ោង4:30នាទីហើយ។ អធិស្ឋានផងដែលខ្ញុំផុសរៀង late ដោយសារខ្ញុំរវល់ជិះម៉ូតូមកពីតាមខ្ញុំជិះមកភ្នំពេញវិញ អញ្ចឹងគឺវាស្ទះផ្លូវយូរ អញ្ចឹងគឺពិបាកការធ្វើវីដេអូតិចតាមផ្លូវ។ អញ្ចឹងឥឡូវខ្ញុំមកដល់ក្រុមហ៊ុន អញ្ចឹងគឺងាយស្រួលធ្វើវីដេអូយូរកាន់បងប្អូន។ អូខេ ឥឡូវថ្ងៃនេះខ្ញុំសូមបញ្ជាក់មួយទៀតតាក់ទងទៅកាន់បងប្អូនអរគ្នា បើសិនណាបងប្អូនចង់ស្គាល់ឬចង់តាក់ទងមកកាន់ពួកខ្ញុំ គឺបងប្អូនអាចតាក់ទងមកតាម page របស់ខ្ញុំផ្ទាល់បាន គឺ page ចាំខ្ញុំដាក់រូបនៅខាងលើហ្នឹង ហើយបងប្អូនអាចតាក់ទងមកបាន ឬអាច chat មកតាម page ហ្នឹងមក ហើយ link ខ្ញុំដាក់នៅក្រោម description។ បើសិនណាបងប្អូនចង់ chat មកឬចង់អ្វីផ្សេងៗ គឺបងប្អូនអាចចុច chat បាន ហើយចុច like នៅ page របស់ខ្ញុំមួយផង ឬ follow ដើម្បីទទួលបានវីដេអូថ្មីៗក្នុង page របស់ខ្ញុំដែរ។ សម្រាប់ page របស់ខ្ញុំ គឺខ្ញុំធ្វើវីដេអូពី troll ពីកំប្លែងផ្សេងផ្សេងជូនទៅកាន់បងប្អូនទស្សនាផងដែរ។ បើសិនបងប្អូនតាក់ទងចង់សួរទៅលើអ្វីៗ បងប្អូនអាចតាក់ទងតាម page នឹងខ្ញុំបាន អាច chat មកបានផងដែរ។ អូខេ ឥឡូវយើងទៅមើលលទ្ធផលឆ្នោតវៀតណាមតែម្ដង។ អូខេ ហ្នឹងហើយបងប្អូន នេះគឺជាលទ្ធផលឆ្នោតវៀតណាមចេញនៅម៉ោង4:30នាទីផងដែរ។ អូខេ តាមចូលបានប្រហែលប៉ុស្តិ៍ដែរនៅក្នុងម៉ោងហ្នឹង។ អូខេ សម្រាប់លើប៉ុស្តិ៍ A គឺចេញ5គុតនិង408 សម្រាប់ប៉ុស្តិ៍ B គឺចេញ25 386 សម្រាប់ប៉ុស្តិ៍ C គឺចេញ86 គឺ2 253។ អូខេ សម្រាប់ប៉ុស្តិ៍ D វិញគឺចេញ26 គឺ5 38ផងដែរបងប្អូនអរគ្នា។ គឺលទ្ធផលឆ្នោតវៀតណាមផងថ្ងៃនេះ គឺត្រូវនឹងតម្រុយឆ្នោតបានត្រូវមកប៉ុស្តិ៍ដែរបងប្អូន គឺចូលក្នុងប៉ុស្តិ៍8 តែខ្ញុំឲ្យបងប្អូនទទួលអូខ្ទង់8។ ស្រាប់3លេខវិញ គឺវាប្រឆាត់ប្រឈៀងបន្តិចបន្តួចទេបងប្អូន វាមិនមែនថាអាចចូលនិយាយទៅ គឺស្រាប់3លេខគឺវាប្រឆាត់ប្រឈៀង តែបើសិនស្រាប់2លេខគឺមានឱកាសទៅយ៉ាងហោចណាមួយ វាមិនដែលដាច់ចង្ហោចណាបានមួយប៉ុស្តិ៍ ឬក៏2ប៉ុស្តិ៍ ឬក៏3ប៉ុស្តិ៍ដែរ ជួនកាលដូចថ្ងៃមុនគឺចូលបាន4ប៉ុស្តិ៍ផងដែរ។ អូខេ ឥឡូវបងប្អូនអាចទៅមើលលេខឡូតែម្ដង។ អូខេ អសិស័យផង គឺស្រាប់លើលេខឡូខ្ញុំអត់ចេះមើលទេ បងប្អូនអាចមើលខ្លួនឯងបាន។ អូខេ ឥឡូវបងនេះបងប្អូនទាំងអស់គ្នា នេះគឺជាលេខឡូសម្រាប់បងប្អូនមើលទស្សនាទៅ អាចយកទៅកាត់តាក់ម៉ោងក្រោយថែមទៀតបាន ឬក៏ម៉ោងនេះបងប្អូនចូលបានប្រហែលឡូដែរផងដែរ។ អូខេ បើសិនជាការចូលលេខឡូហ្នឹងនៅថ្ងៃខ្ទង់6ហ្នឹង គឺបងប្អូនគឺបានចូលមកប៉ុស្តិ៍ដែរក្នុងលេខឡូខ្ទង់6 ដែលមកខ្ញុំឲ្យបងប្អូនអូសហ្នឹង គឺនោះចូល6ផងដែរ គឺសម្រាប់លើលទ្ធផលឆ្នោតវៀតណាមក្នុងលេខឡូ។ អូខេ នឹងគឺសម្រាប់លេខលើក្រោមទៀតនឹងបែរជាអាចចូលដែរនោះ វាចេញពី3ដើមអញ្ចឹងទៅបងប្អូនអរគ្នា តែខ្ញុំឲ្យបងប្អូនចាក់200ខ្ទង់200គាត់ ប៉ុន្តែវាចេញ200 ពី3ដើមបងប្អូនអរគ្នា។ អូខេ បងប្អូនអរគ្នា គឺខ្ញុំមានតែវីដេអូប៉ុណ្្នឹងទេ ហើយហ្នឹងហើយកុំភ្លេចបងប្អូន បើសិនបងប្អូនចង់តាក់ទងមកកាន់ខ្ញុំ ចូល like page ម្នាក់មួយផង ចូល Facebook scroll search ពីដាក់ខ្មែរសបាយជាអក្សរអង់គ្លេស ដូចខ្ញុំដាក់រូបនៅខាងលើហ្នឹង បងប្អូន search ទៅឃើញរូប profile ហ្នឹងហើយ ជួយចុច like ជួយ follow របស់ខ្ញុំម្នាក់មួយផង។ បើសិនជាចង់តាក់ទងអាច chat មកបាន។ អូខេ អរគុណជម្រាបបងប្អូនគ្នា ហេងហេងនៅម៉ោងក្រោយផងដែរ។